នៅម៉ោង6នៅពហុកីឡាឋានជាតិជំនួបរវាងម្ចាស់ផ្ទះបឹងកេតជាមួយនឹងវិសាខាការប្រកួត Cambodian Premier League សัปดาห์ទី4បឹងកេតរដ្ឋឋានពសអបាចំណៃវិសាខាពក Q មួយជុំតែម្ដងការប្រកួតចាប់ផ្ដើមក្រោមកណ្ដាលទឹកភ្លៀងខណៈដែលមុនការប្រកួតនេះគឺភ្លៀងខ្លាំងជាងនេះទៅទៀតបាទនៅចន្លោះម៉ោង3រហូតដល់ម៉ោង5រសៀលលោកអញ្ញាកដាលហោប៊ុនថងជាអ្នកកាត់សេចក្តីនៅក្នុងការប្រកួតនេះ chain may បំផ្លောင်ទៅត្រង់នេះគឺជាការបន្ថែមរបស់សិនកក្តាតែមិនចំគោលដៅបាទគាត់ព្យាយាមដាក់ខ្នងជើងដែរប៉ុន្តែมันកោងត្រង់ភ្លឹងតែម្ដងត្រង់នេះគឺជាការបន្ថែមដោយគ្នាបាទរបស់វាន់តៃល្មីឱកាសច្រើនណាស់វាន់តៃល្មីមិនដែរមិនអាចរកគ្រប់បាល់បានដោយគ្រានឹងសិនកក្តាដែរតែក៏បានរួមចំណែកបាទមួយគ្រាប់ផងដែរ បាទត្រង់នេះគឺជាបាល់ពីនៃ pênalty ហើយមួយនេះគឺមានការបង្កកំហុសដោយកែសុកសេឡាបាទតែកជើងវឌ្ឍនាកានៅក្នុងប្រអប់ដែរតែអាញាកណ្ដាមិនបានផ្ដាល់បាល់ពីនៃទេកាវិបោកតឡប់មកវិញបាទចៃដុនមានបាល់ពីនៃ pênalty បាទធ្វើឲ្យមានការតវ៉ាយ៉ាងខ្លាំងតែម្ដងជពួរការសម្រេចចិត្តរបស់លោកអាញាកណ្ដាក៏ដូចជាជំនួយការរបស់លោកត្រង់នេះហើយគឺគ្របបាល់តាមស្មាល់បាទ Anderson Zokbe ការបញ្ជូនដោយរីយ៉ូហែលោតតែតផងចុងជើងបន្តិចត្រង់នេះឡងទៅឡប់មកវិញមួយជើងបញ្ចូលទីបានយ៉ាងឡောដោយខ្សែការពារមានឱកាសបង្ហាញខ្លួននៅក្នុងការប្រកួតក្នុងនាមជា11អ្នកដំងរកបានគ្រប់បាល់តែម្ដងសម្រាប់ Anderson Zokbe កីឡាករសញ្ជាតិគូឌីវ័ររងារកណ្ដាលហមមทอง плом បញ្ចប់ការប្រកួតវេទទី1ត្រឹមលទ្ធផលមួយទុននឹងមួយចូលដល់វេទទី2ត្រង់នេះហើយអឌូអាដូពេដ្រូបាទសាច់ចិត្តតែម្ដងត្រង់នេះបាទ ម៉េចឯងទាញចុះទាញឡើងទាត់បើប៉ះជាមួយនឹងវ៉ាហេតបន្តិចដែរឬក៏យ៉ាងណាតែយ៉ាងណាក៏ដោយបាល់នេះចូលទីបាទយ៉ាងឡោះនាំមុខហើយក៏បាទឈានចូលដល់កែប៉ុនប៉ងត្រង់នេះទី2រីយ៉ូហេប៉ុន្តែបាទបុកជាមួយនឹងរបាទីមកគឺឃើញពីសកម្មភាព បាទក៏ដូចជារិភ្លេកបាទក៏ដូចជារៀអាក់សិនរបស់សិលាដូចជាមិនសូវល្អទេសម្រាប់ការប្រគួតនេះនេះហើយជាក្របខ័ណ្ឌតាមស្មារតីបន្ទាប់ពីបដូរចូលបានតែប្រមាណនាទីតែប្រហុសដោយចន្ទាចន្ទិកាវឌ្ឍនកាសบายចិត្តណាថឹបសេះបូនមួយបាទការប៉ះការត្រង់នេះឥឡូវបាទវត្តដោយចន្ទិកាត្រង់នេះក៏ជាឱកាសមួយទៀតបញ្ជូនទួតត្រង់នេះចន្ទិកាជាថ្មីទួតបញ្ជូទី សេឡាបានត្រឹមតែមើលបាល់ចូលទីបតែប៉ុណ្ណោះអ្វីដែលសំខាន់ត្រង់នេះมันយល់ថាសេឡាជាមួយនឹងខ្សែការពាររបស់គេមើលឃើញបែបណាតើបមិនរឹកមុខបាទយកបាល់មួយនេះសេឡាឃើញចេញមកដែរប៉ុន្តែទម្លាក់ខ្លួនទៅវិញខ្សែការពារมันមានអ្នកដេញតាមចន្ទ្រាចន្ទាទីកាធ្វើឲ្យគេអាចយកបាល់ទៅទាត់ទីបានត្រង់នេះហើយគឺរឿងឆ្លាំងកាំងបន្តិចពីស្តេហ្វានហ្គូលូវីច ក្នុងនេះតើឃើញសញ្ញាពីជំនួយការហាបាល់នេះចូលទីទើបមានការអបអសាតោក្របបាល់ទី4របស់បឹងកេតលទ្ធផលអាចនិយាយបានថាមិនគួរជាឬក៏គួរឲ្យជក់ចិត្តដិតអារម្មណ៍មែនតើសម្រាប់ការប្រគួតនៅក្នុងសព្ទាទី4នេះអាញកណ្ដាលហៅមន្តថង плом កញ្ចែបញ្ចប់ការប្រគួតបឹងកេត4វិសាខាពី ចន្ទាចន្ទិកា tang mun chai ក៏ដើរមកស្វាគមន៍បាទជាមួយនឹងអិនសដាវីតផ្នាយក្រុមជប់ការប្រកួតសេឡាព្យាយាមតតវ៉ាជាមួយនឹងជំនួយការអញ្ញកជនផ្នាយនេះគឺ